ំច្រឡំស្មតាអាប្រិកអាប្រិកអាបោកបោកបានជាផ្លូវទៅដីនៅមកវិញតែមកមួយឲ្យតែចាំមួយក្នុងហោតានឥឡូវវាវាឈឺវាឈឺខ្លួនខ្លួនខ្លួនណាជួយបាទសួស្តីមិត្តភក្តិទាំងអស់គ្នានេះគឺជាទិដ្ឋភាពដីប៉ប៉ាខ្ញុំនៅក្នុងឡុងវែងអាចារ្យអត់តែមួយនេះឯងអឺនោះដាក់ប្រឈមចាប់ចៅThank you.
ពីទៀតនេះចាស់វិញអាគេចូលមកជួយធ្វើWe'll be right back.